បាទសួស្តីអ្នកនរគ្នាបាទក៏សូមស្វាគមន៍ទៅដល់អ subscriber របស់ខ្ញុំទាំងអស់ដែរដែលកំពុងតែទស្សនាវីដេអូនេះថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកនរគ្នាអំពីគន្លឹះនៅក្នុងការរកលុយដោយគ្រាន់តែប្រើទូរស័ព្ទដៃមួយគ្រឿងតែប៉ុណ្ណោះសួស្តីម្ដងទៀតអ្នកនរគ្នាហ្នឹងហើយនេះគឺជា website ដែលខ្ញុំចង់ណែនាំអ្នកនរគ្នាឲ្យលេងបាទជាអ្វីដែលខ្ញុំបាននិយាយថាយើងបង្កើតប្រាក់ចំណូលដោយប្រើទូរស័ព្ទដៃមួយហ្នឹងបាទគឺខ្ញុំណែនាំ website មួយនេះតែកាលអ្នកនរគ្នាដើម្បីអ្នកនរគ្នាអាចរកប្រាក់ចំណូលប្រចាំថ្ងៃបានបាទហើយគឺ free ទេពេលចុះឈ្មោះទៅគឺយើងអត់មានត្រូវការបង់ប្រាក់អីទៀតទេបាទហើយយើងអាចរកចំណូលជាមួយវាបានផងដែរអញ្ចឹងកុំឲ្យខាតពេលយូរតោះទៅមើលពីភាពចុះឈ្មោះទាំងអស់គ្នាហ្នឹងហើយដំបូងអ្នកនរគ្នាឃើញខាងលើនេះបាទនៅលើទូរស័ព្ទដៃរបស់អ្នកនរគ្នាបាទអ្នកនរគ្នា zoom មកខាងលើនេះមកអ្នកនរគ្នានឹងឃើញពាក្យថា login និង register អញ្ចឹង link នៅខាងក្នុង description អ្នកនរគ្នាអាចចុចនៅលើ link នឹងបានវានឹងនាំអ្នកនរគ្នាមកដល់ផ្ទាំងនឹងដូចគ្នាណាអូខេតោះឥឡូវយើងចុចយកពាក្យ register នេះមកបន្តមកទៀតកន្លែងនេះដូចខ្ញុំធ្លាប់បានបង្ហាញនៅក្នុងវីដេអូមុនចឹងគឺអត់ខុសគ្នាទេបាទគឺវាយ password វាយ username វាយ email អីចូលទៅបាទអញ្ចឹងយើងចាប់ដើមវាយចូលទាំងអស់គ្នាមកអូខេអញ្ចឹងបន្ទាប់ពីអ្នកនរគ្នាធ្វើការប្រវាយបញ្ចូលឈ្មោះហើយនឹង email ហើយនឹង password របស់អ្នកនរគ្នារួចហើយបាទតម្រង់បែបនេះទី1គឺយើងវាយឈ្មោះបញ្ចូលបន្ទាប់មកវាយ email វាយចូលចំនួន2ដងបន្ទាប់មកដាក់ឈ្មោះរបស់យើងមួយទៀតបន្ទាប់មកយើងដាក់ password បាទ password ទាំងលើហើយនឹងក្រោមនេះគឺត្រូវតែដូចគ្នាអូខេអញ្ចឹងបន្ទាប់មកយើងចុច register កន្លែងនេះមកអូខេតែប៉ុណ្្នឹងគឺរួចរាល់ហើយបាទបន្ទាប់ពីអ្នកនរគ្នាចុច register កន្លែងហ្នឹងហើយអ្នកគ្នាក៏លេខមកមើលខាងលើនេះបាទនេះកន្លែងនេះបន្ទាប់មកអ្នកគ្នាចុចយកពាក្យ login បាទកន្លែងនេះមកបន្ទាប់មកគឺវាចាំ password និង username យើងអូតូតែម្ដងបន្ទាប់មកយើងចុចពាក្យ login កន្លែងនេះមកហើយយើងរងចាំវាបន្តិចបាទអញ្ចឹងនៅពេលយើងចូលមកដល់ក្នុងទម្រង់ website ហ្នឹងហើយខ្ញុំនឹងប្រាប់អ្នកនរគ្នាអំពីរបៀបរកលុយបាទតើធ្វើម៉េចដើម្បីបានលុយអូខេខ្វែងបាត់វាមកអញ្ចឹងអ្នកនរគ្នាអាចកលេចទៅមើលខាងលើបានអ្នកនរគ្នានឹងឃើញពាក្យថា view ad បាទចុចលើហ្នឹងមកបន្ទាប់មកនេះគឺជា ad ដែលយើងអាចរកលុយបានពីវាអូខេអញ្ចឹងដើម្បីរកលុយបានគឺយើងចុចលើវាមកបន្ទាប់មកយើងធ្វើការរងចាំវាបន្តិចសិនបាទនេះរងចាំឲ្យកន្លែងនេះពេញសិនបាទនេះវា load បែបនេះអញ្ចឹងយើងរងចាំឲ្យវាពេញសិនមកអូខេបន្តមកទៀតយើងត្រូវចុចជ្រើសរើសយករូបភាពណាដែលមានក្បាលចុះក្រោមមានន័យថាវាច្រាស់ពីគេបាទអញ្ចឹងរូបភាពមួយនេះគឺមានក្បាលចុះក្រោមអញ្ចឹងខ្ញុំសូមចុចលើវាអូខេតែប៉ុណ្ណឹងគឺយើងហើយបាទយើង back មក home វិញបាទហើយយើងចូលទៅ my account យើងនឹងឃើញលុយរបស់យើងលោតចូលហើយបាទនេះបាទចំនួនទឹកប្រាក់របស់យើងលោតចូលកន្លែងនេះហើយអូខេអញ្ចឹងគឺមានតែប៉ុណ្្នឹងទេបាទតើតទៅនៅរបៀបចូលឈ្មោះហើយនឹងការចុចរកលុយគឺងាយស្រួលមែនតើអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងធ្វើបានហើយបើសិនជាមានចម្ងល់អ្នកទាំងអស់គ្នាអាច comment សួរបាននៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងបាទអញ្ចឹង link គឺនៅខាងក្នុង description បាទអ្នកទាំងអស់គ្នាអាចចូលឈ្មោះបាននៅក្នុង comment ក៏មានដែរនៅក្នុង description ក៏មានដែរអ្នកទាំងអស់គ្នាអាចចុចលើនឹងមកហើយវានឹងមកដល់ផ្ទាំងដែលយើងត្រូវចូលឈ្មោះហើយយើងពេញព័ត៌មានដូចខ្ញុំមិញមកគឺយើងបង្កើត account បានហើយយើងអាចរកលុយជាមួយវាបានហើយណាអូខេអញ្ចឹងអរគុណច្រើនមែនតើអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទនៅក្នុងវីដេអូក្រោយទៀត